ក៏តែវានៅទៅនៅតែគេហ៎ទៅដេកតែបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអរគុណហើយស្វាគមន៍មកកាន់របៀបនេះណាអូខេនេះកូនព្រាបរបស់ខ្ញុំអឺមានយកចិត្តមួយខែប្រាដែរហើយចង់មួយខែហ្នឹងឯនេះបាយជិះមួយខែណែអរគុណហាអានេះអាយុច្រើនហើយហើយកូនញោមឲ្យណែអរគុណញោមឲ្យញោមឲ្យញោមឲ្យញោមទៀតហើយកូនតែវាទៅប្រៃច្បក់នេះមើលមើលមីវាទៅប្រៃច្បក់នេះនេះអរគុណខ្ញុំនេះនេះនេះឃើញហើយប្រៃទាំងពីរប្រាដែរអេអមជាមានប្រាំពាក្យបើខ្ញុំយកឈ្មោះចាញ់មរៃបើខ្ញុំទុកឈ្មោះក្នុងហ្នឹងនិយាយបានស៊ីអីនេះមួយចំណៃកំពុកបិញដីអត់ស៊ីញ៉ាំខ្ញុំចំណៃអត់ស៊ីមួយខ្ញុំទុកចំណៃមន់នេះវិញហ្នឹងអកូនគរិតកញ្ញាប្រាដាមិនចាប់ឈ្មោះដងនេះមន់កដងមន់កដងមន់អង្គទីឈ្មោះល្អមែនតើអ្នកខ្ញុំវិញដែរឈ្មោះមុនវិញឈ្មោះមុន slow ណាស់គេដល់ពេលអញ្ចឹងខ្ញុំលុកឲ្យគេបាត់តើឲ្យដូចគ្នាបែបដូចគ្នានឹងមកហើយនោះមេខ្ញុំដាក់មេតែមួយព្រោះអីមេមួយទៀតអឺខ្ញុំជារួមដល់តែគេបានច្រើនច្រើនមែនតើអត់តែខ្ញុំណាស់ឲ្យមុនខ្ញុំមែនណាស់ហើយវាក៏ដេកតែគេដល់ពេលអញ្ចឹងខ្ញុំលុកឲ្យគេតើហើយខ្ញុំបានអានេះមួយខ្ញុំទុកអានេះធ្វើបាខ្ញុំលុកឲ្យគេលុកឲ្យគេបាត់តើឡើងខ្ញុំប្រមាណកូនមែនប្រមាណកូន1ប្រមាណកដង1ប្រមាណកដង1ទូចប៉ុណ្ណឹងព្រមជើងឥឡូវនេះខ្ញុំបាន3ហើយអានេះ1ដល់នំ1ខ្ញុំបាន3ផាច់មកក្រាមក្នុងទង1ដែរអញ្ចឹងបើអ្នកនរគ្នាចង់បានពូចកដងអីអឺចង់បានអីអាចរកខាងខ្ញុំក៏បានដែរអ្នកនរគ្នាព្រោះខ្លែពួកកដងកដងនេះហ៎អំពួកកដងមកឈ្មោះវាញាប់ធំក៏មិនដែរញីវាក្រធំចឹងណាញីវាក្រធំក្រអីចឹងហើយបើតើមកឈ្មោះញាប់ធំព្រោះញីអត់សូវធំធំទេបើឈ្មោះអស់ធំអីប្រហែលជាអឺប្រហែលជា2គីឡូជាងនេះ2គីឡូ2គីឡូ2គីឡូអីហ្នឹងអស់ធំអីឈ្មោះតាមមកកកហើយញ៉ាំគ្នាឡើងប្រាពងមួយអីហីខ្ញុំមើលជើងខ្ញុំបើបានដល់ខ្ញុំមកសានពេញមកដឹងខំដល់គ្នាហ្នឹងឯងអ្នកនរខ្ញុំវីដេអូខ្ញុំមានប៉ុណ្ណឹងហើយអរគុណសម្រាប់ការទស្សនាវីដេអូមួយហ្នឹងអរគុណច្រើនមែនតើជួបគ្នានៅវីដេអូក្រោយ